សង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលកែលម្អសិទ្ធិមនុស្សនិងនយោបាយមុនពេលបោះឆ្នោតខាងមុខអង្គការសិទ្ធិមនុស្សស្នើឲ្យអាជ្ញាធរនាំខ្លួនមន្ត្រីការបំផ្លាញព្រៃលិចទឹកបន្ថែមទៀតទៅផ្ដន់ទោសពលរដ្ឋជិត200នាក់ដាក់ញត្តិទៅរដ្ឋសភាដោះស្រាយរឿងក្រុមហ៊ុន OCIC រំលោភយកដីរបស់ពួកគេពីវិទ្យការអ្នកស្ដាប់ VTV អេស៊ីស្រីនារីត្រីនេះយើងនឹងជជែកគ្នាថាតើរដ្ឋាភិបាលកម្ពុជាពិតជាដឹកនាំប្រទេសដោយគ្មានពឹងពាក់អាមេរិកនិងប្រទេសលោកសេរីដទៃទៀតបានដែរឬយ៉ាងណាបាទជាបន្តទៅទៀតនេះសូមអញ្ជើញលោកនៅនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានសេចក្តីពិស្ដារដូចតទៅបាទលោកនៅនាងកញ្ញាជាទីមេត្រីអ្នកធ្វើការតាក់ទងការបោះឆ្នោតជំរុញទៅរដ្ឋាភិបាលលើកកម្ពស់ការគោរពសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងបើកលំហសេរីភាពនយោបាយឡើងវិញដើម្បីបង្កើនបរិយាកាសល្អសម្រាប់ការបោះឆ្នោតខាងមុខការលើកឡើងបែបនេះក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានណែនាំឲ្យមានការត្រៀមលក្ខណ្ឌសម្រាប់ការបោះឆ្នោតឆ្នាំ2022និងឆ្នាំ2023ខាងមុខបាទអ្នកស្រីខែសនងមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកនៅនាងពីរដ្ឋធានី Washington ក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការងារតាក់ទងការបោះឆ្នោតលើកឡើងថាការបើកលំហនយោបាយជាផ្នែកមួយសំខាន់ក្នុងការធ្វើឲ្យការបោះឆ្នោតនាពេលខាងមុខមានគណៈបកច្រើននិងគណៈបកដែលជាគូប្រកួតប្រជែងជាមួយគណៈបកកាន់អំណាចអាចចូលរួមក្នុងការបោះឆ្នោតនោះបាននាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាហៅកាត់ថាណិចវិចលោកសំគុណធីមីជំរុញទៅរដ្ឋាភិបាលគួរបើកលំហនយោបាយឡើងវិញដោយផ្ដល់សិទ្ធិធ្វើនយោបាយដល់មន្ត្រីគណៈបកប្រឆាំងដែលជាប់បម្រាមបើអ្នកទាំងនោះស្នើសុំសិទ្ធិធ្វើនយោបាយលោកក៏ចង់ឲ្យមានការអនុញ្ញាតដល់គណៈបកនយោបាយដែលស្នើសុំធ្វើនយោបាយអាចធ្វើសកម្មភាពនយោបាយបានលោកបន្តថាសង្គមប្រជាធិបតេយ្យចាំបាច់ត្រូវមានការចូលរួមធ្វើនយោបាយពីគ្រប់ភាគីហើយការអនុវត្តបែបនេះគឺបានផ្ដល់ផលប្រយោជន៍ច្រើនដល់ពលរដ្ឋម្ចាស់ឆ្នោតនិងផលប្រយោជន៍ជាតិផងដែរបាទសិផលប្រយោជន៍វាមានឆែកអិនបាឡែនណាបាទអញ្ចឹងនិយាយថាវាមានចលយៈភាពមិនមែនដូចយើងនិយាយថាភាសាសាមញ្ញថាជីសេះលែងដៃណានឹងមិនអាចធ្វើការទេព្រោះអីបាទវាមានឆែកបាឡែនណាដូចថាមុននឹងធ្វើអីត្រូវគិតផលប្រយោជន៍ជីវរដ្ឋព្រោះអីវាឆន្ទៈជីវរដ្ឋតើដើម្បីបោះឆ្នោតឲ្យមុននឹងអង្គុយហ្នឹងណាស្រដៀងគ្នានេះដែរអ្នកសម្របសម្រួលផ្នែកអង្គការរបស់អង្គការឃ្លាំមើលការបោះឆ្នោត Conferel លោកកនសវាងសង្កេតឃើញថាបរិយាកាសនយោបាយមុនការបោះឆ្នោតនៅតែមានភាពអាប់អួរដោយសកម្មជននយោបាយបកប្រឆាំងមួយចំនួនកំពុងរងការចោទប្រកាន់តាមផ្លូវតុលាការហើយគណៈបកនយោបាយមួយចំនួនទៀតមិនទាន់អាចធ្វើសកម្មភាពរបស់ខ្លួនពេញលេញនៅឡើយលោកលើកឡើងទៀតថានៅក្នុងសង្គមប្រជាធិបតេយ្យរដ្ឋាភិបាលមានទួនាទីក្នុងការលើកកម្ពស់ប្រជាធិបតេយ្យសេរីពហុបកសិទ្ធិមនុស្សនិងបរិយាកាសនយោបាយល្អការបារម្ភផ្នែកនយោបាយនឹងពងរួមចាំជាប្រដ្ឋនឹងក៏គាត់មានការព្រួយបារម្ភរឿងមានថាអស់គេហៅទឹកចិត្តក្នុងការចូលរួមនៅរឿងបញ្ហាពាក់ព័ន្ធជាមួយនឹងរឿងការបោះឆ្នោតថែមទៀតអញ្ចឹងទៅនឹងហើយចំណុចអីត្រូវការស្ដារឡើងវិញបាទសំណើរបស់ក្រុមអង្គការសង្គមស៊ីវិលនេះធ្វើឡើងក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី16ខែធ្នូដោយលោកបានណែនាំឲ្យត្រៀមលក្ខណៈសម្បត្តិឲ្យបានគ្រប់គ្រាន់សម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រឆ្នាំ2023ខាងមុខអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានឲ្យវិទ្យុអាស៊ីសេរីដឹងបន្ថែមនៅថ្ងៃទី17ធ្នូថាការលើកឡើងរបស់លោកហ៊ុនសែនសំដៅលើការងារបកប៉ុណ្ណោះចំណែកតកតងសំណើរបស់មន្ត្រីសង្គមស៊ីវិលដែលជំរុញឲ្យរដ្ឋាភិបាលកែលម្អសិទ្ធិមនុស្សសិទ្ធិនយោបាយនិងប្រជាធិបតេយ្យឡើងវិញលោកផៃស៊ីផានចោទប្រកាន់ថានេះគ្រាន់តែជាការលើកឡើងដដែលដដែលដើម្បីដាក់កំហុសលើរដ្ឋាភិបាលពិបាកនឹងខវិយតម្លៃពីព្រោះគេមាននិន្នាការនយោបាយអស់តែអ្នកនឹងស្របច្បាប់ចុះឈ្មោះនៅកោចបលោកអាចធ្វើសកម្មភាពបានតែអត់មានអីពាក់ព័ន្ធនឹងរដ្ឋាភិបាលទេពីព្រោះទាំងអស់គ្នានឹងមានច្បាប់បោះឆ្នោតហើយពាក់ព័ន្ធនឹងក្រសួងមហាផ្ទៃក៏គឺបែបបត់ស្អីអញ្ចឹងទៅប្រកាសតែជាគណៈបកបានចុះឈ្មោះរួចហើយយើងធ្វើសកម្មភាពបានតែការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5និងប្រព្រឹត្តទៅនាថ្ងៃទី5ខែមិថុនាឆ្នាំ2022ខាងមុខកាលពីពេលថ្មីៗនេះក្រុមអង្គការសង្គមស៊ីវិលជាង60ស្ថាប័នបានរួមគ្នាចេញសេចក្តីថ្លែងការណ៍ស្នើឲ្យមានការកែលម្អបញ្ហា6ចំណុចដើម្បីឲ្យមានលក្ខខណ្ឌអំណោយផលសម្រាប់ការបោះឆ្នោតខាងមុខក្នុងនោះរួមមានបរិយាកាសនយោបាយសេរីសិទ្ធិនយោបាយសិទ្ធិឈរឈ្មោះបោះឆ្នោតឆន្ទៈអ្នកបោះឆ្នោតនិងសិទ្ធិបោះឆ្នោតបន្ថែមពីនេះក៏ស្នើឲ្យសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកម្លាំងប្រដាប់អាវុធនិងតុលាការមានភាពឯករាជ្យនិងអព្យាក្រឹត
និងមានការចូលរួមឃ្លាំមើលពីអង្គការសង្គមស៊ីវិលរួមទាំងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យផងដែរចា៎នេះខ្ញុំខែសុណង Vuthu Azisiri រាយការណ៍ពីរដ្ឋធានី Washingtonបានលោកនាងកញ្ញាជាទីមេត្រីតាកតងទៅនឹងវិវាទដីធ្លីឯនោះវិញនៅខេត្តកណ្ដាលពលរដ្ឋខេត្តកណ្ដាលនិងខេត្តតាកែវជិត200នាក់បាននាំគ្នាដាក់ញត្តិទៅរដ្ឋសភានៅថ្ងៃទី17ធ្នូនេះដើម្បីសុំឲ្យស្ថាប័ននីតិបញ្ញត្តិមួយនេះអន្តរាគមន៍ទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីដោះស្រាយវិវាទដីធ្លីជាមួយក្រុមហ៊ុន OCIC ក្នុងគម្រោងសាងសង់ព្រលានយន្តហោះថ្មីពរដ្ឋបញ្ជាក់ថាក្រុមហ៊ុនបានឈូសឆាយដោយមិនទាន់ទិញដីពីពរដ្ឋក្នុងតម្លៃសមរម្យនៅឡើយមន្ត្រីសង្គមស៊ីវិលជំរុញដល់អាជ្ញាធរពាក់ព័ន្ធជាពិសេសភាគីក្រុមហ៊ុនគួរពន្លឿននិងបញ្ចប់វិវាទដីធ្លីជូនពរដ្ឋឲ្យបានឆាប់ជាមុនសិនបើពុំដូច្នេះទេបញ្ហានេះប៉ះពាល់ដល់ជីវភាពពរដ្ឋបន្ថែមទៀតបាទលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកនាងពរដ្ឋមានចំនួនដីធ្លីមកពីឃុំបឹងខ្ចាំងឃុំអំពៅព្រៃឃុំប្រាច់ឆ្លែងក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនិងឃុំពុតសស្រុកបាទីខេត្តតាកែវបាននាំគ្នាដាក់ញត្តិនៅរដ្ឋសភានាព្រឹកថ្ងៃទី17ធ្នូដើម្បីសុំអន្តរាគមន៍ក្រោយពីអាជ្ញាធរនិងក្រុមហ៊ុននៅតែមិនផ្ដល់សំណងសមរម្យដល់ពួកគាត់ដែលរងផលប៉ះពាល់ពីគម្រោងវិនិយោគសាងសង់ព្រលានយន្តហោះថ្មីនៃក្រុមហ៊ុន OCIC របស់អង្គការពុងខៀវសែតំណាងប្រជាពលរដ្ឋលោកស្រីខឹមម៉ាលីប្រាប់វិទ្យុអសរីថាប្រជាពលរដ្ឋជិត200នាក់សម្រេចចិត្តឡើងមកដាក់ញត្តិនៅរដ្ឋសភាពេលនេះដោយសារតែភាគីក្រុមហ៊ុននិងអាជ្ញាធរនៅតែកំណត់តម្លៃដីត្រឹមតែ8ដុល្លារក្នុង1ម៉ែត្រការ៉េដល់បរិយ័តយល់ថាតម្លៃនេះមិនសមស្របទៅនឹងតម្លៃទីផ្សារជាក់ស្ដែងនិងមិនអាចទៅទិញដីលំនៅឋានទីកន្លែងផ្សេងទៀតបានលោកស្រីបន្តថាបច្ចុប្បន្នតម្លៃដីនៅតំបន់នោះចន្លោះពី80ដុល្លារដល់ជាង100ដុល្លារក្នុង1ម៉ែត្រការ៉េរដ្ឋសភានេះដើម្បីចង់ឲ្យគាត់ជួយដំណោះស្រាយឲ្យប្រជាជនពួកខ្ញុំផងព្រោះអីរងគ្រោះរយៈពេល4ឆ្នាំមកហើយអត់មានដំណោះស្រាយអីទេស្រែក៏អត់បានធ្វើដែរព្រោះដោយសារដីស្រែពួកខ្ញុំគាត់ឈូសឆាយអស់ហើយអញ្ចឹងអត់មានស្រែធ្វើទេហើយអញ្ចឹងពួកខ្ញុំត្រូវប្រឈមមុខក្នុងការជីវភាពប្រឡងមកពួកខ្ញុំពឹងលើស្រែហ្នឹងហើយតែឥឡូវនេះដោយសារខាងក្រុមហ៊ុន OCIC ហ្នឹងទៅដាក់កងកម្លាំងនេះជាមួយនឹងអាជ្ញាធរឈូសឆាយដីពួកខ្ញុំហ្នឹងខ្ទេចខ្ទីដែរអត់មានដំណោះស្រាយឲ្យតំណាងប្រមម្នាក់ទៀតលើកឡើងថាបរិបទបានដាក់ញត្តិស្វែងរកកិច្ចអន្តរកម្មជាច្រើនស្ថាប័នមកហើយប៉ុន្តែពួកគាត់នៅតែមិនទទួលបានដំណោះស្រាយណាមួយដើម្បីបញ្ចប់ចំនួនដីធ្លីនេះទេយ៉ាងណាក្តីស្ត្រីវ័យ55ឆ្នាំរូបនេះរំពឹងថាស្ថាប័នរដ្ឋសភានឹងផ្តល់ដំណោះស្រាយសមរម្យដល់អ្នកភូមិដើម្បីជួយដល់ជីវភាពគ្រួសាររបស់ពលរដ្ឋដែលកំពុងជួបការលំបាកចាខ្ញុំគ្មានមុខរបរអីទេខ្ញុំមានមុខរបរធ្វើតែស្រែហ្នឹងណាអូនណាកូនរៀនកំពុងនៅលើស្រែហ្នឹងដែរចាឥឡូវឈូសឆាយអស់ហើយខ្ញុំអត់មានអីឲ្យកូនហូបទេកូនចៅបបាក់ណាចាកូនចៅសុំចំណងប៉ុណ្ណឹងកូនចៅមិនអាចទទួលយកបានទេ8រៀលនេះកូនចៅមានដីតែបន្តិចបន្តួចកូនចៅរស់ជាកសិកររស់នៅគឺអាស្រ័យទៅលើផលធ្វើស្រូវតែឥឡូវកូនចៅអត់ដីធ្វើស្រូវហើយតែកូនចៅរស់នៅរបៀបណាទៀតមន្ត្រីរដ្ឋសភាអនុញ្ញាតឲ្យដំណាងបរិវត្តចំនួន4នាក់ចូលដាក់ញត្តិប៉ុន្តែមិនបានសន្យាអ្វីនោះទេដែលគ្រាន់តែតម្រូវឲ្យបរិវត្តបំពេញឯកសារបន្ថែមតែប៉ុណ្ណោះអ្នកនាំពាក្យរដ្ឋសភាលោកលេងពេញឡុងប្រាប់ថាញត្តិរបស់បរិវត្តនេះត្រូវបានបញ្ជូនទៅគណៈកម្មការជំនាញហើយក្នុងករណីចាំបាច់គណៈកម្មការជំនាញរដ្ឋសភាអាចកោះហៅបរិវត្តមកបំភ្លឺបន្ថែមទៀតគាត់ទទួលពាក្យទទួលញ៉ាំនឹងហើយគាត់វិនិច្ឆ័យញ៉ាំនឹងហើយគាត់នឹងពិចារណាមើលថាតើគួរចាត់វិធានការបែបណាបាទស្ដីថាអញនឹងស្នើសុំឲ្យពីពាក់ព័ន្ធពន្យល់ពីយ៉ាងម៉េចអមិញឬក៏ណែដោះស្រាយវាមិញដូចជាតាមគោលការណ៍គេថាបើសិនជាវាតឹងតែងខ្លាំងគេអាចហាញជើញពីគីនឹងមកសួរនាំផ្ទាល់នេះក៏បានដែរបាទគម្រោងអភិវឌ្ឍប្រលានយន្តហោះថ្មីលើផ្ទៃដីជិត3000ហិកតាមានភាពចម្រុងចម្រាស់តាំងពីដើមមកដោយសារតែអាជ្ញាធរបានកំណត់តម្លៃដីក្នុង1ម៉ែត្រការ៉េចន្លោះពី3ដុល្លារដល់8ដុល្លារគម្រោងនេះជន់លើដីស្រែបរិវត្តយ៉ាងហោចណាស់400គ្រួសារនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលនិងឃុំពុតសស្រុកបាទីខេត្តតាកែវមន្ត្រីសម្រាប់សម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតសង្កេតឃើញថាកន្លងមកភាគីក្រុមហ៊ុននិងអាជ្ញាធរបានអនុវត្តផ្ទុយពីច្បាប់ចំពោះបរិវត្តដែលមានប្លង់កម្មសិទ្ធិទាំងនោះពីព្រោះច្បាប់ធានាថាពួកគាត់ត្រូវទទួលបានសំណងសមរម្យនិងយុត្តិធម៌ដែលមានការព្រមព្រៀងគ្នាជាមុនលោកបញ្ជាក់ថាបរិវត្តមានសិទ្ធិស្នើសុំកិច្ចអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធប៉ុន្តែលោកថាស្ថានភាពរដ្ឋសភាបច្ចុប្បន្នទំនងជាមិនអាចដោះស្រាយវិវាទនេះតាមសំណើរបស់បរិវត្តបានទេដោយក្រុមហ៊ុន OCIC របស់លោកពុងហ៊ីវសែគឺជាក្រុមហ៊ុនដែលមានអធិបតេយ្យលោកបញ្ជាក់ថាលោកថារដ្ឋាភិបាលមានចន្ទៈពិតប្រាកដទើបអាចដោះស្រាយបញ្ចប់រឿងនេះបានលោកស្នើទៅដល់រដ្ឋាភិបាលនិងក្រុមហ៊ុន
រូវតែដោះស្រាយបញ្ចប់ចំនួនដីធ្លីនៅបានឆាប់ព្រោះការអស់បន្លាយបែបនេះនឹងធ្វើឲ្យប៉ះពាល់ដល់ជីវភាពប្រជាពលរដ្ឋស្ថាប័នដែលមានសិទ្ធិអំណាចធ្វើអន្តរាគមន៍តលហាក់បីដូចជាអត់មានសកម្មភាពអីសោះណាក្រៅតែពីស្ងប់ស្ងាត់ហើយនឹងអភិវឌ្ឍនឹងចេះបន្តទៅហើយរហូតដល់ជាបរិវត្តសប្តាហ៍នេះនៅតំបន់ហ្នឹងគឺកំពុងតែមានការព្រួយបារម្ភមិនត្រឹមតែដីស្រែដីរបស់ពួកគាត់ទេថែមទាំងដីផ្ទះមានក្រុមហ៊ុនអីនឹងអាជ្ញាធរចុះទៅវាស់វែងអីណាហើយគួរតែរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធហ្នឹងគិតគួរតែពិចារណាព្រឿងនឹងផងមកកុំឲ្យគិតតែពីការអភិវឌ្ឍប៉ុន្តែជាបរិវត្តក៏រងទុក្ខវេទនាណាក្រុមហ៊ុន OCIC របស់លោកពុងខៀវសែដែលជាអ្នកជំនួយស្នងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកទទួលបានសិទ្ធិសាងសង់ព្រលានយន្តហោះខ្នាតអន្តរជាតិមួយនេះក្នុងទឹកប្រាក់វិនិយោគប្រមាណជាង1000លានដុល្លារទោះជាយ៉ាងណាបរិវត្តទាំង4ខុំប្រកាន់ចំហោថាបើក្រុមហ៊ុននិងអាជ្ញាធរមិនព្រមផ្ដល់សំណងសមរម្យទេពួកគាត់មិនព្រមប្រគល់ដីស្រែនិងដីលំនៅឋានឲ្យអភិវឌ្ឍច្រៃខាតពួកគាត់បញ្ជាក់ថានឹងនៅតែបន្តតវ៉ានឹងនៅការពៀរដីរបស់ខ្លួនរហូតដល់ទីបញ្ចប់ខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនៅតែបន្តធ្លាក់ចុះខ្លាំងនៅឆ្នាំ2021នេះចុងក្រោយបំផុតសហរដ្ឋអាមេរិកបានសម្រេចប្រកាសដាក់ទណ្ឌកម្មរដ្ឋបិទអាវុធនិងសម្ភារៈយោធាដល់កម្ពុជាគិតចាប់ពីក្រោយការរំលាយប្រជាធិបតេយ្យកាលពីចុងឆ្នាំ2017មកសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មជាក់លាក់មកលើមន្ត្រីក្នុងជួររដ្ឋាភិបាលលោកហ៊ុនសែនក្រុមហ៊ុនចិននិងវិស័យយោធានៅកម្ពុជាសរុបមិនតិចជាង5លើកទេតើនៅឆ្នាំ2022នេះទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកនឹងប្រែប្រួលទៅជាយ៉ាងណាស្របពេលដែលកម្ពុជាធ្វើជាប្រធានបដូវៀនអាស៊ានហើយបញ្ហាភូមាឬមីយ៉ាន់ម៉ានិងបញ្ហាចំនួននៅសមុទ្រចិនខាងត្បូងកំពុងឡើងកម្ដៅផងនោះតើកម្ពុជាពេលនេះកំពុងធ្វើដំណើរជន់ដានប្រវត្តិសាស្ត្រដោយឈ្លោះជាមួយអាមេរិកហើយងាកទៅនិបនិតពឹងផ្អែកទាំងស្រុងទៅលើចិនដែលអាចនាំឲ្យប្រទេសជាតិជួបគ្រោះមហន្តរាយដោយពីអតីតកាលដែរឬយ៉ាងណាបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នឹងទស្សនកិច្ចពិភាក្សាអំពីរឿងនេះនៅក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ៃដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទក្រុមហ៊ុនក្រុមបុគ្គលិក Nagavel ជិត 2000 នាក់នឹងប្រមូលផ្ដុំគ្នាធ្វើកតកម្មនៅថ្ងៃទី18ធ្នូស្អែកនេះនៅទីធ្លាមុខអគារក្រុមហ៊ុន Nagavel ទី1ដើម្បីដាក់សម្ពាធឲ្យក្រុមហ៊ុនផ្ដល់ដំណោះស្រាយបញ្ចប់វិវាទការងារស្របតាមច្បាប់ស្ដីពីការងារកម្ពុជាគិតមកទល់ពេលនេះនៅសល់បុគ្គលិកជិត400នាក់ក្នុងចំណោម1300នាក់មិនព្រមទទួលសំណងពីក្រុមហ៊ុនឡើយដោយសារតែសហជីពគិតថាការទូទាត់សំណងនោះមិនត្រឹមត្រូវតាមច្បាប់ស្ដីពីការងារសហជីពនៃក្រុមហ៊ុនបនលបៃ Nagavel លើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី17ធ្នូថាពួកគាត់ព្យាយាមអនុវត្តគ្រប់នីតិវិធីអស់រយៈពេលជាង8ខែហើយដើម្បីស្វែងរកដំណោះស្រាយក្នុងវិវាទការងារជាមួយភាគីក្រុមហ៊ុនតែមកទល់នឹងពេលនេះនៅមិនទាន់បានទទួលដំណោះស្រាយសមស្របនៅឡើយសហជីពបញ្ជាក់ថាសកម្មភាពធ្វើកតកម្មនៅពេលខាងមុខនេះគឺដោយសារគណៈកម្មការអស់សង្ឃឹមនិងស្ថាប័នរដ្ឋដែលពុំអាចស្វែងរកដំណោះស្រាយឲ្យពួកគេបានស្របតាមច្បាប់ការងារខណៈដែលភាគីក្រុមហ៊ុននៅតែប្រកាន់ជំហរមិនពិភាក្សាជាមួយសហជីពដើម្បីបញ្ចប់បញ្ហានេះឡើយវិទ្យុអាស៊ីសេរីនៅមិនទាន់សុំការឆ្លើយតបជុំវិញគម្រោងធ្វើកតកម្មនេះពីប្រធានប្រតិបត្តិបុគ្គលិករបស់ក្រុមហ៊ុន Nagavel លោកម៉ៃងាល់បាននៅឡើយទេនៅថ្ងៃទី17ធ្នូដោយហៅទូរស័ព្ទតែពុំមានអ្នកទទួលក្រុមអង្គការសង្គមស៊ីវិលដែលតាមដានវិវាទការងារនេះស្នើដល់ប្រធានក្រុមហ៊ុន Nagavel ធ្វើការចរចាជាមួយតំណាងសហជីពដើម្បីស្វែងរកដំណោះស្រាយសមស្របមួយដែលអាចទទួលយកបានទាំងពីរភាគីប្រកបដោយភាពស្មោះត្រង់និងបញ្ឈប់ការរើសអើងនិងធ្វើទុកបុកម្នេញទៅលើសហជីពបានលោកនាងកញ្ញាជាទីមិត្តមន្ត្រីសង្គមស៊ីវិលបន្តជំរុញរដ្ឋាភិបាលនិងតុលាការអនុវត្តច្បាប់ឲ្យតឹងរឹងទៅលើមន្ត្រីរដ្ឋាភិបាលណាដែលមានជាប់ពាក់ព័ន្ធករណីរំលោភយកព្រៃលិចទឹកបំពានច្បាប់ការលើកឡើងនេះក្រោយពីអង្គភាពប្រឆាំងអំពើពុករលួយបានឃាត់ខ្លួនមេប៉ូលីស2នាក់នៅខេត្តកំពង់ឆ្នាំងមកសួរនាំពាក់ព័ន្ធនឹងករណីរំលោភយកដីព្រៃលិចទឹកក្នុងតំបន់ទន្លេសាបអ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington
មន្ត្រីសង្គមស៊ីវិលលើកឡើងថាការឃាត់ខ្លួនមន្ត្រីប៉ូលីសខេត្តកំពង់ឆ្នាំង2នាក់មកសាកសួរពីសំណាក់អង្គភាពប្រឆាំងអំពើពុករលួយនោះគឺនៅមិនទាន់គ្រប់ជ្រុងជ្រោយនៅឡើយទេព្រោះមានអាជ្ញាធរក្រុមអង្គការអ្នកមានអធិបុលនិងមន្ត្រីរដ្ឋាភិបាលជាច្រើនអ្នកទៀតមានជាប់ពាក់ព័ន្ធករណីទន្ទ្រានដីព្រៃលិចទឹកនេះមន្ត្រីសម្រាប់ទំនួលសមាគមអាត6ខេត្តកំពង់ឆ្នាំងលោកស៊ុំច័ន្ទគាមើលឃើញថាចំណាត់ការរបស់រដ្ឋាភិបាលធ្វើឡើងហាក់ដូចជាយឺតបន្តិចព្រោះដីប្រៃលិចទឹកបានទទួលរងការបំផ្លិចបំផ្លាញធ្ងន់ធ្ងរទៅរដ្ឋាភិបាលចាត់វិធានការតាមក្រោយលោកសំណុំពរឲ្យរដ្ឋាភិបាលត្រូវអនុវត្តច្បាប់លើអាជ្ញាធរនិងមន្ត្រីរដ្ឋាភិបាលផ្សេងផ្សេងទៀតដែលបណ្តែតបណ្តោយឲ្យកើតមានបទល្មើសឧក្រិដ្ឋព្រៃឈើក្នុងដែនសមត្ថកិច្ចរបស់ខ្លួនស្របតាមក្រមព្រហ្មទណ្ឌបើបានដឹងហើយហើយអត់ធ្វើការរាយការអញ្ចឹងតំណាងឯកការនោះគួរតែផ្ដើមចោតទៅលើមន្ត្រីទាំងអស់នោះហើយយកមន្ត្រីទាំងអស់នោះដើម្បីដាក់ទោសបើមិនដឹងទេមន្ត្រីទាំងអស់នោះគឺបដិបដោយឲ្យគេឲ្យទៅការពារនោះគឺធ្វើដោយអជ័យអញ្ចឹងអ្នកណាកាប់អីធ្វើអីនឹងតាមនឹងទៅអត់ដាក់ទោសអញ្ចឹងទៅការបដិបដោយនេះនៅតែបន្តទៅទៀតបាទត្រដាងគ្នានេះប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងថ្លែងថាអ្នកមានអំណាចនិងមន្ត្រីរដ្ឋាភិបាលមួយចំនួនតែងតែប្រើឥទ្ធិពលមុខងាររបស់ខ្លួនកាប់បំផ្លាញធនធានធម្មជាតិនិងកាន់កាប់ទ្រព្យរបស់រដ្ឋដោយខុសច្បាប់លោកក៏បានជំរុញរដ្ឋាភិបាលត្រូវអនុវត្តច្បាប់ឲ្យតឹងរឹងចំពោះជនទាំងឡាយណាដែលកេងប្រវ័ញ្ចទ្រព្យរបស់រដ្ឋដោយខុសច្បាប់លោកក៏ចង់ឃើញថាតកិច្ចនៃអាជ្ញាធររដ្ឋាភិបាលថ្នាក់មូលដ្ឋានយកចិត្តទុកដាក់ការពារធនធានធម្មជាតិឬក៏ប្រៃលិចទឹកឲ្យមានប្រសិទ្ធភាពយូរកុំចាំតែមានបទបញ្ជាពីថ្នាក់លើទៅអនុវត្តច្បាប់មកពីថ្នាក់ជាតិដែលទទួលមុខការចំពោះរឿងនេះហ្នឹងបាទគួរតែបញ្ជូនកម្លាំងរបស់ខ្លួនធ្វើការស៊ើបអង្កេតរកមន្ត្រីពាក់ព័ន្ធទៀតដែលមិនព្រមអនុវត្តច្បាប់ហើយបណ្តែតបណ្តោយឲ្យមានបទល្មើសទាំងអស់កើតឡើងការអំពាវនាវរបស់ក្រុមមន្ត្រីអង្គការសង្គមស៊ីវិលនេះគឺធ្វើឡើងក្រោយដែលអង្គភាពប្រឆាំងអំពើពុករលួយបានឃាត់ខ្លួនជនសង្ស័យ2នាក់កាលពីថ្ងៃទី16ខែធ្នូគឺស្នងការរងខេត្តកំពង់ឆ្នាំងលោកស៊ុំសុជាតិនិងម្នាក់ទៀតឈ្មោះកៅណារុនដែលមានតួនាទីជាប្រធានការិយាល័យអន្តរាគមន៍នៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងតាក់ទិនករណីកាន់កាប់ព្រៃលិចទឹកនៅតំបន់3ក្នុងស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងជាអ្នកនាំពាក្យស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងលោកអៀប៊ុនធឿនប្រាប់បច្ចុប្បន្នស្រីស្រីថានគរបាលពីររូបនេះត្រូវបានអង្គភាពប្រឆាំងអំពើពុករលួយឃាត់ខ្លួននិងសួរនាំនៅរាជធានីភ្នំពេញក៏ប៉ុន្តែលោកសុំមិនប្រាប់ព័ត៌មានលម្អិតបន្ថែមទៀតនោះទេគរបាលខេត្តកំពង់ឆ្នាំងនេះបញ្ជូនគាត់ទៅអង្គភាពប្រឆាំងអំពើពុករលួយនៅរាជធានីភ្នំពេញដើម្បីសួរនាំឬក៏ចាត់នីតិវិធីមកចឹងណាស្រាប់តែខ្ញុំអត់ដឹងទេវត្តជាអសីស្រីមិនទាន់អាចតកតងសំការបំភ្លឺរឿងនេះពីប្រធានអង្គភាពប្រឆាំងអំពើពុករលួយលោកអោមយិនទៀងនិងអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿនបានណឡាយទេនៅថ្ងៃទី17ខែធ្នូដោយសារតែទូរស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួលតកតងរឿងនេះដែរប្រធានរាជបណ្ឌិតសភាកម្ពុជាដែលមានឋានៈស្មើរដ្ឋមន្ត្រីលោកសុកទូចបានថ្លែងជាសាធារណៈកាលពីថ្ងៃទី16ខែធ្នូថាគ្រាន់តែតំបន់បឹងទន្លេសាបមួយកន្លែងក្នុងខេត្តកំពង់ធំត្រូវគេរំលោភបំពានយកដីព្រៃលិចទឹកអស់ទំហំជាង 100,000 ហិកតាប៉ុន្តែអ្នកបំពានទាំងនោះបែរជាឆ្លើយថារំលោភត្រឹមតែ 3,000 ហិកតាប៉ុណ្ណោះចំណែកព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបក្នុងខេត្តសៀមរាបវិញលោកក៏បានអះអាងថាក៏ត្រូវបានគេរំលោភបំពានអស់រាប់ម៉ឺនហិកតាដែរប៉ុន្តែជនបង្កបែរជាឆ្លើយថាត្រឹមតែ 2,000 ហិកតាប៉ុណ្ណោះចឹងសូមឲ្យនិយាយការពិតហើយយើងត្រូវតែរួមគ្នាធ្វើឲ្យបឹងទន្លេសាបคลายជាកន្លែងមានត្រីដ៏ល្អសម្រាប់ផលប្រយោជន៍នៃយុវជននៃកូនរបស់យើងដូនតារបស់យើងមិនដែលទិញត្រីគេញ៉ាំទេប៉ុន្តែពេលនេះយើងទិញគេនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងប៊ុនលៀបពន្យល់ថាការថែរក្សាព្រៃលិចទឹកផ្ដល់សារៈសំខាន់ណាស់ដល់ត្រីនិងជីវៈចម្រុះសម្រាប់ពងកូននិងជាកន្លែងផ្ដល់ប្រភពអាហារចាំបាច់លោកផ្ដល់ទស្សនៈថាព្រៃលិចទឹកដែលរដ្ឋាភិបាលរឹបអូសគួរតែដាំដើមឈើឡើងវិញនិងបង្កើនយន្តការថែទាំព្រៃលិចទឹកដែលនៅសល់ចុងក្រោយឲ្យគង់វង្សបន្តឲ្យមានប្រៃលិចទឹកឡើងវិញជាចំណែកមួយសំខាន់ក្នុងការប្រកាន់ទិន្នផលជលផលឡើងវិញបាទរួមគ្នាអបអរសាទរព្រមទាំងការនឹងបាទ
នៅខេត្តកំពង់ឆ្នាំងសកម្មភាពកាប់ទានដីប្រៃលិចទឹកអស់ជាច្រើនពាន់ហិកតាកើតមាននៅក្នុងស្រុកចំនួន3គឺស្រុកកំពង់លែងស្រុកជុលកេរីនិងស្រុកកំពង់ឆ្នាំងជាប់តំបន់បឹងទន្លេសាបមន្ត្រីសង្គមស៊ីវិលមើលឃើញថាសកម្មភាពកាប់ទន្ទ្រានដីប្រៃលិចទឹកត្រង់ស្រីធំនេះអាចធ្វើទៅបានគឺដោយសារមានជាប់ពាក់ព័ន្ធអាជ្ញាធរនិងមន្ត្រីជំនាញជាច្រើនទៀតពុំមែនមានតែនគរបាលពីរូបនោះដែលត្រូវបានឃាត់ខ្លួននៅពេលនេះនោះទេរបាយការណ៍របស់ក្រសួងដែនដីចេញផ្សាយនៅថ្ងៃទី17ខែធ្នូឲ្យដឹងថានៅរយៈពេលជិត3សប្តាហ៍មកនេះមានប្រជាពលរដ្ឋចំនួនជាង 9,000 គ្រួសារនៅក្នុងខេត្តចំនួន6បានឯកភាពប្រគល់ដីព្រៃលិចទឹកដែលខ្លួនបានកាប់ទន្ទ្រានសរុបជាង 40,000 ហិកតាប្រគល់ជូនដល់រដ្ឋាភិបាលវិញចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធាននីវ៉ាស៊ីនតោនបានលោកនាងកញ្ញាជាទីមេត្រីទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនៅតែបន្តធ្លាក់ចុះខ្លាំងនៅឆ្នាំ2021នេះចុងក្រោយបំផុតសហរដ្ឋអាមេរិកបានសម្រេចប្រកាសដាក់ទណ្ឌកម្មរដ្ឋបတ်អាវុធនិងសម្ភារៈយោធាដល់កម្ពុជាគិតចាប់ពីក្រោយការរំលាយប្រជាធិបតេយ្យកាលពីចុងឆ្នាំ2017មកសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មជាក់លាក់ទៅលើមន្ត្រីក្នុងជួររដ្ឋាភិបាលលោកហ៊ុនសែនក្រុមហ៊ុនរបស់ចិននិងវិស័យយោធានៅកម្ពុជាសរុបមិនតិចជាង5លើកឡើយតើនៅឆ្នាំ2022នេះទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកនឹងប្រែប្រួលទៅជាយ៉ាងណាស្របពេលដែលកម្ពុជានឹងធ្វើជាប្រធានបដូវៀនអាស៊ានហើយបញ្ហាភូមាឬមីយ៉ាន់ម៉ានិងបញ្ហាចំនួននៅសមុទ្រចិនខាងត្បូងកំពុងឡើងកម្ដៅផងនោះតើកម្ពុជាពេលនេះកំពុងតែធ្វើដំណើរជន់ដានប្រវត្តិសាស្ត្រដោយឆ្លោះជាមួយអាមេរិកហើយងាកទៅនិតនិតពឹងផ្អែកទៅលើចិនទាំងស្រុងដែលអាចនាំឲ្យប្រទេសជាតិជួបគ្រោះមហន្តរាយដោយអតីតកាលដែរឬយ៉ាងណាបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់កិច្ចពិភាក្សាអំពីរឿងនេះដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកអ្នកនាងកញ្ញាជាទីមេត្រីចាងវាងកសែតជាតិខ្មែរលោករស់សុខិតស្នើសុំតុលាការកំពូលដោះលែងរូបលោកឲ្យមានសេរីភាពឡើងវិញខណៈទោះជាប់ពន្ធនាគារនៅសល់11ថ្ងៃទៀតនឹងផុតកំណត់តុលាការកំពូលនៅថ្ងៃសុក្រទី17ខែធ្នូនេះបានបើកសវនាការលើបណ្ដឹងសាទុកមេធាវីការពារក្តីឲ្យលោករស់សុខិតក្រោយពីសាលាឧទ្ធរណ៍បានតម្កល់សេចក្តីសម្រេចរបស់សាលាដំបងរដ្ឋសាលាដំបងរាជធានីភ្នំពេញទុកជាបានការដដែលលោករស់សុខិតប្រាប់ទៅក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលថាសារដែលសរសេរលើទំព័រ Facebook របស់លោកមិនមានចេតនាញុះញង់បង្កភាពវឹកវរដល់សន្តិសុខសង្គមឡើយវាព្រោះគ្រាន់តែជាសារបញ្ចេញមតិនិងចង់ឲ្យអ្នកតាមដានលើ Facebook ចាប់អារម្មណ៍លើ Page របស់ខ្លួនតែប៉ុណ្ណោះលោករស់សុខិតត្រូវបានកាសែតក្នុងស្រុកដកស្រង់សម្ដីថាកើចោតប្រក័ណ្ឌនិងចាប់ខ្លួនលោកដាក់ពន្ធនាគាររហូតដល់18ខែនេះជារឿងអយុត្តិធម៌សម្រាប់លោកនិងក្រុមគ្រួសារសាលាដំបងរាជធានីភ្នំពេញខែកាលពីខែមិថុនាឆ្នាំ2020បានផ្ដន់ទោសចាមវាងកាសែតជាតិខ្មែររូបនេះដាក់ពន្ធនាគារ1ឆ្នាំ8ខែនិងពិន័យជាប្រាក់ចំនួន2លានរៀលពាក់ព័ន្ធទៅនឹងការបង្ខំសារដកស្រង់សម្ដីរបស់លោកហ៊ុនសែនដែលប្រកាសលើកទឹកចិត្តឲ្យធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុរឹបអូសទ្រព្យសម្បត្តិចំពោះពលរដ្ឋក្រីក្រដែលជឿលើការឃោសនារបស់ពួកក្រុមប្រឆាំងនៅក្រៅប្រទេសក្នុងអំឡុងការរាតត្បាតនៃជំងឺ COVID-19 មេធាវីការពារក្តីឲ្យលោករស់សុខិតគឺលោកគង់សំសុគង់បានប្រាប់ក្រមសារព័ត៌មានថាគោលបំណងនៃការប្តឹងសាទុកនេះគឺស្នើឲ្យតុលាការកំពូលសម្រាលទោសហើយលុបចោលប្រាក់ពិន័យ2លានរៀលនិងសំសម្ភារៈដូចជាកុំព្យូទ័រទូរស័ព្ទដៃដែលសមត្ថកិច្ចរឹបអូសយកមកវិញផងដែរប្រធានក្រមជំនុំជម្រះនៃតុលាការកំពូលលោកនិលនុនក្រុងប្រកាសសាលដីកានៅថ្ងៃទី24ខែធ្នូឆ្នាំ2021ខាងមុខនេះបាទលោកនាងកញ្ញាជាទីមេត្រីងាកទៅនឹងស្ថានភាពឆ្លងរាតត្បាតនៃជំងឺ COVID-19 នៅប្រទេសកម្ពុជាវិញអ្នកជំងឺចំនួន3អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺ COVID-19 កើនដល់3000អ្នកហើយក្រសួងសុខាភិបាលឲ្យដឹងថាក្នុងចំណោមអ្នកស្លាប់ទាំង3អ្នកនោះ2អ្នកមិនទាន់បានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន8អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR
គិតត្រឹមព្រឹកថ្ងៃទី17ធ្នូកម្ពុជាមានអ្នកកើតជំងឺកូវីដប្រមាណ 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយជាង 110,000 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី15ធ្នូរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន7សែននាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី5ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបាន4លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជាង4លាននាក់បាទលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានី Washington បាទសូមអញ្ជើញលោកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទលោកអ្នកនាងកញ្ញាជាទីមេត្រីខ្ញុំបាទជួនចិត្តបុតសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតក្នុងរាត្រីថ្ងៃអង្គារនេះខ្ញុំបាទនឹងសម្របសម្រួលនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីមួយដែលផ្ដោតទៅលើបញ្ហាទំនាក់ទំនងកម្ពុជាចិនទំនាក់ទំនងកម្ពុជានិងសហរដ្ឋអាមេរិកហើយយើងមានវាគ្មិនចូលរួម2រូបពីប្រទេសកម្ពុជាមួយរូបគឺលោកបណ្ឌិតមាសនីអ្នកតាមដាននឹងត្រាវជ្រាវបញ្ហាសង្គមហើយនឹងលោកសាស្ត្រាចារ្យអែមសវណ្ណរាបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតមាសនីហើយនឹងសូមជម្រាបសួរលោកអែមសវណ្ណរាបាទបាទសូមជម្រាបសួរលោកចិនទៅនឹងគាត់បាទហើយសូមជម្រាបសួរលោកអែមសវណ្ណរាបាទបាទលោកអែមសវណ្ណរាខ្ញុំសូមលឺលោកបន្តិចមកបើសិនជាលោកបានចូលជាមួយយើងហើយបាទបាទខ្ញុំនៅមិនទាន់បានឮសំឡេងរបស់លោកអែមសវណ្ណរាទេបាទលោកអ្នកនាងបានជ្រាបហើយថាទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនៅតែបន្តធ្លាក់ចុះខ្លាំងមែនទែននៅឆ្នាំ2021នេះហើយថ្មីថ្មីនេះសហរដ្ឋអាមេរិកក៏ប្រកាសដាក់ទណ្ឌកម្មរដ្ឋបិទអាវុធនិងសម្ភារៈយោធាដល់កម្ពុជាយើងនឹងជជែកគ្នាថាតើនៅឆ្នាំ2022ខាងមុខនេះទំនាក់ទំនងកម្ពុជានិងអាមេរិកនឹងទៅជាយ៉ាងណាស្របពេលដែលកម្ពុជាធ្វើជាប្រធានដូវេនអាស៊ានហើយបញ្ហាមីយ៉ាន់ម៉ាឬភូមាហើយបញ្ហាសមុទ្រចិនចំនួនសមុទ្រចិនខាងត្បូងនោះកំពុងតែឡើងកម្ដៅខ្លាំងយើងក៏នឹងពិភាក្សាគ្នាថាតើកម្ពុជាអាចនឹងធ្វើដំណើរដោយជន់ដានប្រវត្តិសាស្ត្រដដែលដែលឆ្លោះជាមួយសហរដ្ឋអាមេរិកហើយងាកទៅពឹងផ្អែកនិព្វិតទាំងត្រង់ជាមួយចិននោះដែរឬយ៉ាងណាយើងបានដឹងទាំងអស់គ្នាហើយថាការដែលមានចំនួនជាមួយសហរដ្ឋអាមេរិកហើយងាកទៅពឹងចិនកាលពីក្នុងអតីតកាលនោះបាននាំឲ្យប្រទេសកម្ពុជាធ្លាក់ក្នុងជ្រោះមហន្តរាយបាទយើងដូចខ្ញុំបានជម្រាបពីខាងដើមយើងមានវាគ្មិន2រូបពីប្រទេសកម្ពុជាគឺលោកបណ្ឌិតមាសនីហើយនិងលោកសាស្ត្រាចារ្យអែមសវណ្ណរាក៏ប៉ុន្តែមុននឹងចាប់ផ្ដើមកិច្ចពិភាក្សានេះយើងជាអ្នកកាសែតមានន័យថាខ្ញុំបាទហើយនិងអ្នករាយការណ៍របស់យើងម្នាក់ទៀតគឺលោកមានរិទ្ធនឹងរាយការណ៍ដោយត្រួសអំពីទំនាក់ទំនងសហរដ្ឋអាមេរិកអំពីការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកមកដល់ប្រទេសកម្ពុជាបាទសូមជម្រាបសួរលោកមានរិទ្ធបាទបាទជម្រាបសួរលោកជនច័ន្ទបុតហើយជម្រាបសួរប្រិមិត្តអ្នកស្ដាប់និងតាមដានវិទ្យុស៊ីស្រីបាទបាទដូចខ្ញុំបាទបានជម្រាបពីខាងដើមយើងនឹងផ្ដល់ឱកាសជូនលោកមានរិទ្ធដើម្បីរៀបរាប់ដោយត្រួសអំពីដំណើរដើមតងការដែលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មនេះមុននឹងយើងចាប់ផ្ដើមកិច្ចពិភាក្សានីតិវេទិកាអ្នកស្ដាប់វិទ្យុអស៊ីស្រីលោកមានរិទ្ធតើលោកអាចរៀបរាប់ត្រួសអំពីដំណើរដើមតងនៃរឿងរ៉ាវដែលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើកម្ពុជានេះជូនលោកអ្នកស្ដាប់ដោយត្រួសបាទបាទអរគុណលោកច័ន្ទបុតបាទដោយដែលយើងដឹងហើយថាចាប់តាំងពីដើមឆ្នាំ2017មកហ្នឹងទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកចាប់ដើមមានការគួរឲ្យកត់សម្គាល់ខុសប្លែកពីប្រក្រតីនៅត្រង់ថាកម្ពុជានិមន្តការបោះឆ្នោតមូលដ្ឋានឬឃុំសង្កាត់ឆ្នាំ2017និងឈានទៅដល់ព្រឹត្តិការណ៍បោះឆ្នោតជាតិឆ្នាំ2018ហ្នឹងយើងឃើញថាកម្ពុជាសម្រេចដោយឯកកតោភាគីតែម្ដងគឺសម្រេចលុបចោលនៅការធ្វើសម្ពាធយោធាមួយជាមួយរួមគ្នាមួយជាមួយសហរដ្ឋអាមេរិកដែលឈ្មោះថាសម្ពាធយោធាឆ្មាំអង្គរដែលពីមុនមកធ្លាប់តែមានជាមួយសហរដ្ឋអាមេរិកក៏ប៉ុន្តែនៅឆ្នាំ2017ហ្នឹងកម្ពុជាសម្រេចលុបចោលជាឯកតោភាគីតែម្ដង
ដោយដកអំណាចអំណាងថាការលុបចោលនេះព្រោះតែកម្ពុជាជាប់រវល់នឹងព្រឹត្តិការណ៍រៀបចំការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017នៅខែមិថុនាហើយនឹងការបោះឆ្នោតជាតិនៅឆ្នាំ2018នោះហើយទន្ទឹមគ្នានោះកម្ពុជាក៏បានសម្រេចលុបចោលសម្ព័ន្ធយោធារួមគ្នាជាឯកតោភាគីដូចគ្នាដែរជាមួយប្រទេសអូស្ត្រាលីឈ្មោះដូនកូព្រៃនឹងដោយមិនអនុញ្ញាតឲ្យមានសម្ព័ន្ធយោធាណាមួយជាមួយនឹងក្រុមប្រទេសលោកស្រីឡើយក៏ប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នឹងឃើញថាសម្ព័ន្ធយោធារួមគ្នាជាមួយនឹងប្រទេសចិនឈ្មោះថាសម្ព័ន្ធយោធានិមិត្តនៅតែបន្តដដែលនេះហើយជាដើមចមួយដែលធ្វើឲ្យអាមេរិកនិងក្រុមប្រទេសលោកស្រីមានការសង្ស័យនិងមានចម្ងល់ចំពោះបញ្ហានេះហើយយើងឃើញថាភ្លាមៗក្រោយពីមានការរំលាយគណៈបក្សសង្គ្រោះជាតិនៅចុងឆ្នាំ2017និងឈានទៅរកព្រឹត្តិការណ៍បោះឆ្នោតជាតិឆ្នាំ2018ហ្នឹងគឺសហរដ្ឋអាមេរិកបានចាប់ផ្ដើមបញ្ចេញនៅកញ្ចប់ទណ្ឌកម្មរបស់ខ្លួនជាបន្តបន្ទាប់ហើយទណ្ឌកម្មចាប់ពីឆ្នាំ2018រហូតមកដល់ពេលនេះនៅចុងឆ្នាំ2021នេះបើយើងគិតសរុបទៅមានដល់ទៅ5ទណ្ឌកម្មប្រ5លើកធំធំដែលសហរដ្ឋអាមេរិកបានបញ្ចេញមកគឺនៅក្នុងឆ្នាំខ្លះមានរហូតដល់ទៅ2ដងក្នុងមួយឆ្នាំឯណោះលោកច័ន្ទបុត្រលោកច័ន្ទបុត្របានជ្រាបហើយថានៅឆ្នាំ2018នៅមុនព្រឹត្តិការណ៍បោះឆ្នោតជាតិនោះគឺនៅខែមិថុនាឆ្នាំ2018សហរដ្ឋអាមេរិកចាប់ផ្ដើមបញ្ចេញទណ្ឌកម្មដំបូងទៅលើមន្ត្រីជាន់ខ្ពស់គឺលោកនាយឧត្តមសេនីយ៍ហ៊ីងប៊ុនហៀងដែលជាមេកងអង្គរក្សរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដោយដាក់ទណ្ឌកម្មជាការរឹតបន្តឹងនិងបង្កកទ្រព្យសម្បត្តិរបស់លោកដែលមាននឹងក្រុមគូសាដែលមានអាចមានឬក៏ក្រុមហ៊ុនមិនអនុញ្ញាតឲ្យក្រុមហ៊ុនអាមេរិកធ្វើការពាក់ព័ន្ធជាមួយអីជាដើមបាទបន្ទាប់មកទៀតហ្នឹងគឺមួយឆ្នាំក្រោយមកគឺនៅចំទិវាប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយតែម្ដងគឺនៅថ្ងៃទី9ខែធ្នូឆ្នាំ2019ក្រោយពីសភាពការនៅកម្ពុជាមិនមានការប្រែប្រួលមានការរៀបចំព្រឹត្តិការណ៍ដោយសហគមន៍ជាតិនិងអន្តរជាតិចាត់ប្រកាន់ថាជាការបោះឆ្នោតគ្រាន់តែជាការបង្ក្រាបកិច្ចឬខ្លាំងៗអីជាដើមហ្នឹងក៏សហរដ្ឋអាមេរិកប្រកាសដាក់ទណ្ឌកម្មទៅលើនាយឧត្តមសេនីយ៍គុនគីមដែលជាអនុប្រធានទី1នៃគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងក្រុមប្រឹក្សារបស់លោកនិងក្រុមហ៊ុនរបស់លោកមួយចំនួនផងហើយនឹងអង្គញាមួយទៀតគឺខាងផ្នែកជួញដូរប្រៃឈើដែលគេសង្ស័យថាជាឈ្មោះជួញដូរឈើដ៏សម្បើមនៅកម្ពុជានឹងឈ្មោះត្រីភិបបាទទណ្ឌកម្មមិនទាន់បញ្ចប់ត្រឹមនេះទេគឺនៅឆ្នាំបន្ទាប់ទៀតនៅឆ្នាំ2020ចំទិវាប្រជាធិបតេយ្យអន្តរជាតិសហរដ្ឋអាមេរិកក៏ដាក់ទណ្ឌកម្មមួយទៀតទៅលើនៅខែកញ្ញាឆ្នាំ2020គឺដាក់ទៅលើក្រុមហ៊ុនចិនតែម្ដងពេលនោះគឺក្រុមហ៊ុនចិនឈ្មោះ UDG ដែលក្រុមហ៊ុននេះមានទំនាក់ទំនងសង្ស័យថាជាក្រុមហ៊ុនធ្វើការឲ្យរដ្ឋអំណាចចិនហើយក្រុមហ៊ុននេះបានពាក់ព័ន្ធនៅគម្រោងវិនិយោគជាច្រើននៅក្នុងខេត្តកោះកុងនៅតំបន់តារាសាគរនោះជាប់សង្ស័យថាបានរំលោភសិទ្ធិមនុស្សតាមរយៈការបណ្ដេញពលរដ្ឋដោយបង្ខំរឹបអូសដីធ្លីនិងរំលោភសិទ្ធិមនុស្សឬក៏ប្រព្រឹត្តអំពើពុករលួយជាមួយនឹងនាយឧត្តមសេនីយ៍ក្រាក់ក្រាក់នៅកម្ពុជានោះបាទហើយឈានមកដល់ឆ្នាំ2021ចុងក្រោយនេះយើងឃើញថាទណ្ឌកម្មដល់ទៅ2ឯណោះដែលសហរដ្ឋអាមេរិកបានសម្រេចដាក់គឺទី1នៅក្នុងខែវិច្ឆិកាកន្លងទៅនេះគឺសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិនិងរដ្ឋបတ်ទៅការលើមន្ត្រីយោធាខ្ពស់2នាក់នៅកម្ពុជាក្នុងនោះគឺមានលោកចៅក្រមនាយឧត្តមសេនីយ៍ចៅក្រុនលោកជានាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិហើយម្នាក់ទៀតហ្នឹងគឺប្រកាសណាស់គឺលោកទីវិញនាយឧត្តមនាវីទីវិញដែលលោកគឺជាអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទហើយនឹងជាអគ្គមេបញ្ជាការកងទ័ពជើងទឹកនោះបាទបាទហើយចុងក្រោយបំផុតអ្វីដែលគួរចាប់អារម្មណ៍នោះគឺទណ្ឌកម្មបានឈានរហូតដល់សហរដ្ឋអាមេរិកបានដាក់ទៅលើវិស័យយោធានៅកម្ពុជាតែម្ដងដែលហៅថាជាការរឹតបន្តឹងការលក់សម្ភារៈយោធាឬក៏អាវុធឲ្យកម្ពុជាដែលទណ្ឌកម្មនេះបានចាប់ផ្ដើមធ្វើឡើងដោយក្រសួងពាណិជ្ជកម្មរបស់អាមេរិកក្រោមការិយាល័យឧស្សាហកម្មនិងសន្តិសុខរបស់ខ្លួនខុសពីលើកមុនៗដែលក្រសួងរដ្ឋាភិបាលអាមេរិកជាអ្នកធ្វើបាទបាទដូច្នេះជាទណ្ឌកម្មនឹងមានលក្ខណៈជាទណ្ឌកម្មបុគ្គលផងបើរៀបរាប់ដោយត្រួសត្រាសទៅគឺថាមានដាក់ទៅលើលោកហ៊ីងប៊ុនហៀងបន្ទាប់មកទៀតនឹងគឺត្រីភិបគុណគីមហើយក្រោយមកទៀតនេះមានលោកទាវិញហើយនិងលោកចៅភិរុនក៏ប៉ុន្តែគ្រូសាលោកហ៊ុនសែនអីមិនទាន់ទេគឺមានតែប្រមាណអ្នកនឹងទេក្រៅពីនឹងមានក្រុមហ៊ុនចិនមួយឈ្មោះ UDG គឺ Union Development Group នឹងឥឡូវនេះអាចុងក្រោយផុតនេះគឺនៅថ្ងៃទី8ខែធ្នូនេះការដាក់ទណ្ឌកម្មផ្នែកយោធារដ្ឋបិតការលក់សម្ភារៈវុធឯដល់ប្រទេសកម្ពុជានេះតើវាមានមូលហេតុអីទៅជាសំខាន់មានព្រឹត្តិការណ៍អីកើតឡើងជាសំខាន់ទៅដែលឈានទៅដល់ការប្រកាសដាក់ទណ្ឌកម្មផ្នែកយោធានេះបាទ
បាទត្រឹមត្រូវណាលោកច័ន្ទបុត្រមុននឹងឈានទៅដល់ការសម្រេចដាក់ទណ្ឌកម្មផ្នែកយោធាជារួមទៅលើថាការមិនលក់អាវុធឲ្យកម្ពុជាហ្នឹងយើងឃើញថាកន្លងមកហ្នឹងក្រោយព្រឹត្តិការណ៍បោះឆ្នោតឆ្នាំ2018សហរដ្ឋអាមេរិកក៏បានក្នុងចំណោមអ្នកធ្វើគោលនយោបាយនៅទីក្រុងនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកនេះគឺមានការលើកឡើងជាច្រើនណាស់ទាក់ទងនឹងថាមានស្នើឲ្យមានសេចក្តីស្នើច្បាប់ជាបន្តបន្ទាប់ដើម្បីដាក់ទណ្ឌកម្មលើកម្ពុជាក្នុងនោះក៏មានសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាអីដែលបច្ចុប្បន្នកំពុងតែស្ថិតនៅក្នុងកណ្ដាប់នៅក្នុងដៃរបស់រដ្ឋាភិបាលឬក៏ព្រឹទ្ធសភាអាមេរិកនៅឡើយដែលមិនទាន់ចេញនៅឡើយប៉ុន្តែមុននឹងឈានដល់ការដាក់កណ្ដកម្មលើវិស័យយោធានេះយើងឃើញថាព្រឹត្តិការណ៍សំខាន់ចំនួន2ទាក់ទងទៅនឹងទំនាក់ទំនងរវាងកម្ពុជានិងសហរដ្ឋអាមេរិកនេះបានកើតឡើងនៅកម្ពុជាគឺទី1ហ្នឹងគឺដំណើរទស្សនកិច្ចជាន់ខ្ពស់របស់មន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកមកកាន់កម្ពុជាកាលពីខែមិថុនាហ្នឹងគឺអនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រី Wendy Sherman បានមកបំពេញទស្សនកិច្ចជាលើកដំបូងនៅកម្ពុជានេះគឺជាដំណើរទស្សនកិច្ចជាន់ខ្ពស់ដំបូងមួយនៅកម្ពុជាមិនធ្លាប់មាននៅក្នុងរយៈពេលកន្លងទស្សវត្សគឺចាប់តាំងពីឆ្នាំ2016មកដែលកាលនោះយើងឃើញថាមានដំណើរទស្សនកិច្ចរបស់អតីតរដ្ឋមន្ត្រីការបរទេសអាមេរិកគឺលោក John Kerry មកកាន់កម្ពុជាក្រោមរដ្ឋបាលរបស់លោកប្រធានាធិបតី Barack Obama បាទអញ្ចឹងដំណើរទស្សនកិច្ចជាន់ខ្ពស់របស់អ្នកស្រី Wendy Sherman មកកាន់កម្ពុជានៅខែមិថុនាឆ្នាំ2021នេះក៏សម្គាល់តាមរយៈការសង្កេតឃើញនៅការដែលសហរដ្ឋអាមេរិកនឹងបានបង្ហាញនៅក្តីបារម្ភសំខាន់មួយចំនួនជាពិសេសទាក់ទងទៅនឹងការធ្លាក់ចុះបញ្ហាលទ្ធិប្រជាធិបតេយ្យបញ្ហាសិទ្ធិមនុស្សហើយអ្វីដែលគេចាប់អារម្មណ៍ខ្លាំងជាងគេនោះគឺសហរដ្ឋអាមេរិកបាននិយាយត្រង់ត្រង់អំពីកង្វល់របស់ខ្លួនជាចម្បងតែម្ដងគឺបញ្ហាសង្ស័យអំពីវត្តមានយោធារបស់ចិននៅកំពង់ផែកងទ័ពជើងទឹករៀមនៅឯទីក្រុងព្រះសីហនុឬខេត្តព្រះសីហនុនោះឯងបាទសហរដ្ឋអាមេរិកនៅពេលនោះតាមរយៈអ្នកស្រី Wendy Sherman ហ្នឹងបានស្នើសុំភាគីកម្ពុជាអនុញ្ញាតឲ្យអនុព័ន្ធយោធាអាមេរិកចូលទៅធ្វើទស្សនកិច្ចនៅកំពង់ផែកងទ័ពជើងទឹករៀមនោះដើម្បីបញ្ចប់ការសង្ស័យឬមន្ទិលណាមួយអំពីវត្តមាននិងសកម្មភាពយោធាចិននៅទីនោះដែលសហរដ្ឋអាមេរិកធ្វើការចាប់ប្រកាន់បាទទន្ទឹមនឹងនោះគឺកម្ពុជាបានបដិសេធជារឿយៗថារឿងនេះជារឿងមិនពិតជារឿងព័ត៌មានคล้ายๆអីជាដើមហើយក៏មានការអនុញ្ញាតឲ្យមានដំណើរទស្សនកិច្ចនេះឡើងក៏ប៉ុន្តែភាគីមន្ត្រីអនុព័ន្ធយោធាសហរដ្ឋអាមេរិកប្រចាំស្ថានទូតសហរដ្ឋអាមេរិកនៅកម្ពុជានឹងបានសម្រេចបិទបញ្ចប់ដំណើរទស្សនកិច្ចរបស់ខ្លួនដោយអះអាងថាភាគីកម្ពុជានឹងបានលាក់បាំងព្យាយាមលាក់បាំងមិនឲ្យខ្លួនចូលទៅមើលនៅតំបន់កន្លែងដែលគេសង្ស័យនោះបាទនេះហើយគឺក្រោយដំណើរទស្សនកិច្ចរបស់អ្នកស្រី Wendy Sherman ដែលជាអនុរដ្ឋមន្ត្រីការបរទេសអាមេរិកទៅកម្ពុជាពេលនោះឯងដែលប្រមាណខែក្រោយមកទៀតហ្នឹងនៅក្រោយដំណើរទស្សនកិច្ចរបស់អ្នកស្រីគឺក្រសួងរដ្ឋាភិបាលអាមេរិកបានបញ្ចេញទណ្ឌកម្មដាក់លើមន្ត្រីយោធាកម្ពុជាពីររូបគឺនាយឧត្តមសេនីយ៍ចៅភិរុននិងនាយឧត្តមនាវីទៀវវិញដែលពាក់ព័ន្ធទៅនឹងដែលពួកលោកហ្នឹងសហរដ្ឋអាមេរិកថាពាក់ព័ន្ធទៅនឹងការប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរអំពើពុករលួយធ្ងន់ធ្ងរនេះគឺមាននៅក្នុងគម្រោងការកែលម្អឬដែលភាគីកម្ពុជាថាជាគម្រោងការធ្វើទំនើបកម្មកំពង់ផែកងទ័ពជើងទឹករៀមមានការរំលាយអាគារឬក៏ទីតាំងរបស់សហរដ្ឋអាមេរិកដែលធ្លាប់ជួយនៅទីនោះហ្នឹងគឺមានការវាកំទេចចោលអីជាដើមហើយរុះរើទៅកាន់ទីតាំងថ្មីជាដើមបាទនេះហើយជាបញ្ហាដែលនាំឲ្យមកដល់ចុងក្រោយនេះគឺនៅចុងឆ្នាំ2021នេះតែម្ដងគឺយើងឃើញថានៅថ្ងៃទី8ខែធ្នូនេះមានដំណើរទស្សនកិច្ចផ្លូវការជាន់ខ្ពស់មួយទៀតរបស់មន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកមកកាន់កម្ពុជាគឺរបស់ទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Chollet មកកាន់កម្ពុជានៅពេលនេះហ្នឹងគឺចំពេលដែលក្រោយដំណើរទស្សនកិច្ចរបស់លោកក៏មានដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken ទៅកាន់តំបន់អាស៊ីអាគ្នេយ៍ដែលមិនរាប់បញ្ចូលកម្ពុជាទេគឺនៅប្រទេសឥណ្ឌូនេស៊ីនៅប្រទេសម៉ាឡេស៊ីហើយត្រៀមទៅថៃផងក៏ប៉ុន្តែលោកបានលុបចោលទៅវិញបាទយើងឃើញថាទោះបីជាកម្ពុជាធ្វើជាប្រធានប្រដូវអាស៊ានឆ្នាំ2022នេះក៏ដោយក៏សហរដ្ឋអាមេរិកមិនបញ្ជូនមន្ត្រីប្រមុខការទូតរបស់ខ្លួនមកកម្ពុជានោះទេមានតែក្រុមប្រធានជាទីប្រឹក្សាក្រសួងការបរទេសអាមេរិកមកកាន់កម្ពុជាហើយនៅក្នុងដំណើរទស្សនកិច្ចនេះលោកផ្ដោតជាសំខាន់លើបញ្ហាធំពីរចម្បងគឺទី1គឺកង្វល់របស់សហរដ្ឋអាមេរិកពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ានហ្នឹងគឺសហរដ្ឋអាមេរិកជំរុញឲ្យកម្ពុជាធ្វើយ៉ាងណាក៏ផ្ដល់សម្បទានឲ្យប្រទេសភូមាទៅឲ្យក្រុមមេដឹកនាំយោធានៃរបបសឹកភូមាអានឹងជាបញ្ហាទី1ហើយបញ្ហាទី2ដែលសហរដ្ឋអាមេរិកលើកឡើងកង្វល់របស់ខ្លួនហ្នឹងគឺបញ្ហាសិទ្ធិមនុស្សជាតិប្រជាធិបតេយ្យធ្លាក់ចុះអីជាដើមរួមនឹងវត្តមានការកើនឡើងនៃវត្តមាននិងឥទ្ធិពលរបស់ចិននៅកំពង់ផែព្រះសីហនុកំពង់ផែរៀមនិងនៅឯ
ខេត្តកោះកុងជាដើមនោះបាទបញ្ហានេះហើយដែលនាំឲ្យមានសង្គ្រាមពាក្យសម្ដីកាន់តែខ្លាំងក្លាចុងក្រោយនេះកើតឡើងស្របពេលដែលនៅទស្សនកិច្ចរបស់ទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Chollet មកកាន់កម្ពុជានេះសហរដ្ឋអាមេរិកក៏បានទម្លាក់ទណ្ឌកម្មចុងក្រោយដែលគេនឹកស្មានមិនដល់នោះគឺការដាក់ទណ្ឌកម្មបន្ថែមលើការរដ្ឋបတ်សម្ភារៈយោធានិងអាវុធមកឲ្យកម្ពុជានេះឯងដែលធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានការខឹងសម្បាររហូតដល់ទៅឈានទៅឆ្លើយតបទៅភាគីអាមេរិកថាលោកអគុណអាមេរិកហើយមានការឌឺដងថាលោកអគុណអាមេរិកហើយដែលបានដាក់ទណ្ឌកម្មនេះធ្វើឲ្យការសម្រេចចិត្តលោករបស់លោកកាលពីពេលកន្លងមកមិនប្រើប្រាស់អាវុធឬសម្ភារៈយោធារបស់អាមេរិកជាការត្រឹមត្រូវហើយទន្ទឹមនឹងនោះលោកក៏បានបញ្ជាទៅរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់លោកនឹងឲ្យធ្វើយ៉ាងណាសហការជាមួយនឹងមន្ត្រីយោធាពាក់ព័ន្ធនឹងប្រមូលអាវុធសម្ភារៈយោធារបស់អាមេរិកទាំងអស់មកដាក់ក្នុងឃ្លាំងវិញហើយត្រៀមកំទេចចោលព្រោះថាអាវុធជាច្រើននៅកម្ពុជាដោយដែលលោកចាន់បុតនឹងប្រិមត្តបានដឹងហើយថាកម្ពុជាជាច្រើនហ្នឹងគឺមិនសូវជាមានអាវុធនៅអាមេរិកទេផលិតនៅអាមេរិកទេក៏តែអាវុធជាច្រើនផលិតនៅប្រទេសចិនឬក៏ប្រទេសរុស្ស៊ីឬយើងហៅថាអតីតសហភាពសូវៀតនោះឯងបាទអញ្ចឹងហើយការឆ្លើយឆ្លងនេះឈានទៅដល់ការឆ្លើយតបថានឹងកំទេចសារអាវុធរបស់សហរដ្ឋអាមេរិកផលិតនៅសហរដ្ឋអាមេរិកឯជាដើមហើយលោកក៏បានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានហាមប្រាមចេញបញ្ជាហាមប្រាមទៅឲ្យទៅដល់លោករដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបបាញ់នឹងមិនឲ្យនិយាយឬក៏អធិប្បាយអីទៀតទេតាក់ទងបញ្ហាសមុទ្ររៀមនិងទន្ទឹមនឹងនោះលោកក៏បានព្រមានថាបើសិនជាសហរដ្ឋអាមេរិកហ៊ានអនុម័តច្បាប់ស្ដីពីប្រជាធិបតេយ្យនៅកម្ពុជាគឺលោកក៏នឹងឆ្លើយតបវិញតាមរយៈការរដ្ឋបတ်មិនអោយមន្ត្រីអាមេរិកចូលមកកម្ពុជាបាទសូមស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី8ខែធ្នូខ្ញុំប្រាប់ប្រយោទៅបើថាច្បាប់អនុម័តហើយអនុម័តទៅហើយរឿងតែមួយទេវាគ្មានអីទៅវិញទេណៃបិទទ្វារខ្ញុំបិទទ្វារមានន័យថាណៃក៏ចូលមិនបានខ្ញុំក៏ចេញមួយតែប៉ុណ្ណឹងគឺមានស្អីវាមិនមែនតែម្ខាងមានតែម្ខាងកុំឲ្យវាពិបាកពេកណាមកវាពិបាកពេកប្រើស្អីតិចមកគំរាមអឺចាំគំរាមពិបាកតែគេគំរាមយើងវាគេគំរាមមកជីវិតតើគេគម្រាមតាំងពីបកូនណាបីដារោះមិនទៅគម្រាមថ្ងៃទៅគេណាចឹងទៅខ្ញុំមិនខ្វល់ឡើងណាគម្រាមមិនគម្រាមអីលទ្ធិប្រជាធិបតេយ្យច្បាប់ស្អីអាហ្នឹងស្អីច្បាប់ស្អីខ្ញុំមិនចាំលេខមិនចាំអីព្រោះខ្ញុំអត់ខ្វល់ព្រោះច្បាប់ហ្នឹងស្អីគេថាច្បាប់ហ្នឹងអនុញ្ញាតឲ្យបកកក្រុមសម្បត្តិមេដឹកនាំកម្ពុជានៅក្នុងប្រទេសអាមេរិកចឹងបាទនឹងនៅវត្តសម្ដៅសំខាន់ចឹងអឺណាស់ណាល្ងងណាឲ្យគេប្រមូលចឹងទៅប៉ុន្តែបើសិនជាដកវិសុនចន្ទថុលសុនចន្ទថុលជន់ទៀតអាមេរិកដកលើពលរដ្ឋខ្លួនឯងចឹងទៅណាបើដកលើខ្ញុំអត់មានទ្រព្យសម្បត្តិលើអាមេរិកនៅអាមេរិកផងដកចំប្រសិទ្ធអត់មានទ្រព្យសម្បត្តិនៅអាមេរិកផងដកទៀបបាញ់អត់មានទ្រព្យសម្បត្តិនៅអាមេរិកផងខ្ញុំមិនមែនទេប៉ុន្តែអានឹងនិយាយវាច្បាស់ហ្នឹងថាកុំឲ្យខ្មែរយើងនៅក្នុងស្រុកមកចំនួនអូគេដាក់តន្តកម្មឲ្យវាងាប់ហើយងាប់ចាំតងាប់តាហ៊ុនសែនផ្ទះនៅនេះអើបើឃើញនៅអាមេរិកដកឲ្យយកទៅបាទលោកចាន់បុតបាទអឺអ្វីដែលយើងឃើញឮអំពីការដាក់ទណ្ឌកម្មចុងក្រោយនេះបើតាមពិតនឹងមានអ្នកកសែតមានអ្នកវិភាគច្រើនណាស់បានសរសេរថាការដាក់ទណ្ឌកម្មចុងក្រោយនេះ្វីត្បិតតែដាក់ទណ្ឌកម្មថាមិនអនុញ្ញាតឲ្យមានការជួញដូរមិនមានការនាំចេញសម្ភារៈបរិខារយោធាអីក៏ដោយក៏ប៉ុន្តែមានពាក្យជាកលឹះមួយដែលជាភាសាអង់គ្លេសលោកមីនរិទ្ធប្រហែលជាបានឃើញគេដាក់ថា dual use មានន័យថាអ្វីដែលប្រើប្រាស់បានពីរយ៉ាងមិនមែនចាំបាច់ថាការដែលដាក់ទណ្ឌកម្មនេះគឺដាក់ទណ្ឌកម្មតែកំភ្លើងឬមួយក៏ក្របកំភ្លើងអីទេអ្វីក៏ដោយដែលគេចាត់ទុកថាអាចប្រើប្រាស់ក្នុងវិស័យយោធាបានក៏គេមិនអនុញ្ញាតឲ្យមានការនាំចេញទៅប្រទេសកម្ពុជាដែរដូច្នេះវាអាចមានការបកស្រាយវាអាចមានវិសាលភាពនឹងទូលាយជាងគ្រាន់តែថាជាអាវុធយុទ្ធភ័ណ្ឌនោះតែប៉ុណ្ណឹងគឺអាពាក្យ Jolus គឺជាការ
្រើប្រាស់បាន2យ៉ាងនេះគឺជាការសំខាន់ឧបមាថាប្រសិនជាទូរស័ព្ទបាទឧបមាថាទូរស័ព្ទទូរស័ព្ទនឹងអាចប្រើប្រាស់ក្នុងការតាក់ទងលើវិស័យយោធាបានតើបើសិនជាគេបកស្រាយថាទូរស័ព្ទនេះมันអាចយកចេញទៅបានទេมันអាចនាំធ្វើពាណិជ្ជកម្មនាំចេញនាំអីទៅប្រទេសកម្ពុជាបានទេអានឹងក៏មានការប៉ះពាល់ធ្ងន់ណាស់ក្នុងការដែលដាក់ទណ្ឌកម្មនេះអញ្ចឹងហើយបានយើងឃើញថាការដាក់ទណ្ឌកម្មនេះប្រកាសចេញដោយក្រសួងពាណិជ្ជកម្មទៅវិញប៉ុន្តែសំណួរបន្ទាប់របស់ខ្ញុំកន្លែងនេះខ្ញុំសូមកាត់សំទោរលើកាន់បុតសូមកាត់កន្លែងនេះបន្តិចអញ្ចឹងហើយបានជាធ្វើឲ្យភាគីចិននៃប្រទេសចិនមានការខឹងសម្បាខ្លាំងរហូតដល់ចេញសេចក្តីថ្លែងការណ៍ឆ្លើយតបរឿងដែលអាមេរិកដាក់ទណ្ឌកម្មលើវិស័យយោធាលើការរដ្ឋបិទអាវុធសម្ភារៈយោធាដល់កម្ពុជាចេញសេចក្តីថ្លែងការណ៍ចោទអាមេរិកទៅវិញហ្នឹងថាអាមេរិកហ្នឹងអ្នកនាំពាក្យស្ងការបរទេសចិននៅទីក្រុងប៉េកាំងហ្នឹងថាអាមេរិកហ្នឹងបានធ្វើការជាការជាយាមធ្វើឲ្យសម្អុយឈ្មោះដល់តំណែងតំណងរវាងកម្ពុជានិងចិនហើយព្យាយាមលៀបពណ៌ដល់តំណែងតំណងនោះហើយថាចោតអាមេរិកថាប្រើអំណាចគៀបសង្កត់មកលើកម្ពុជាដែលជាប្រទេសទូតអេស្ដាមបាទបាទលោកនាងកញ្ញាជាទីមេត្រីនៅពេលបន្តិចទៀតនេះយើងនឹងបានលើការវិភាគរបស់អ្នកវិភាគពីររូបគឺលោកបណ្ឌិតមាសនីនិងលោកសាស្ត្រាចារ្យអែមសវណ្ណរាក៏ប៉ុន្តែខ្ញុំបាទមានសំណួរពីរទៀតដើម្បីផ្ដល់ជូនអ្នកយកព័ត៌មានរបស់អាស៊ីសេរីដើម្បីរាយការណ៍ជូននៅព្រឹត្តិការណ៍មួយចំនួនពាក់ព័ន្ធទៅនឹងប្រធានបទដែលយើងនឹងពិភាក្សានាពេលបន្តិចទៀតនេះលោកមីនរិតតើកត្តាអ្វីខ្លះដែលសហរដ្ឋអាមេរិកលើកយកមកជាសំអាងដើម្បីយកដាក់ទណ្ឌកម្មដល់ប្រទេសកម្ពុជានេះបាទបាទអរគុណលោកច័ន្ទបុត្រយើងដូចដែលយើងបានជ្រាបហើយដំបូងឡើងអ្វីដែលគេដឹងហ្នឹងគឺថាបញ្ហាធ្លាក់ចុះលទ្ធិប្រជាធិបតេយ្យការបោះឆ្នោតខ្លាំងខ្លាយមិនមានការបោះឆ្នោតពិតប្រាកដស្របតាមបែបប្រជាធិបតេយ្យការរំលោភសិទ្ធិមនុស្សនៅអំពើពុករលួយនេះគឺជាកត្តាចម្បងដែលសហរដ្ឋអាមេរិកយកមកដាក់ទណ្ឌកម្មលើកម្ពុជាក៏ប៉ុន្តែនៅរយៈពេលចុងក្រោយហ្នឹងនៅក្នុងចំណោមអ្នកធ្វើគោលនយោបាយនៅរដ្ឋធានី Washington សហរដ្ឋអាមេរិកមានការមូលមាត់គ្នាជាឯកច្ឆន្ទគេបានប្រើពាក្យពេចមួយសំខាន់នៅក្នុងឯកសារផ្លូវការរបស់សហរដ្ឋអាមេរិកគឺថាអ្វីដែលកម្ពុជាកំពុងធ្វើពីនេះដែលអនុញ្ញាតឲ្យមានឥទ្ធិពលរបស់ចិនខ្លាំងក្លានៅកម្ពុជាហើយការសង្ស័យអំពីវត្តមានរបស់កងយោធាចិនកងទ័ពរំដោះប្រជាជនចិនឬ PLA នៅកំពង់ផែរៀមនៅទីក្រុងព្រះសីហនុហើយនឹងអនាគតការប្រើប្រាស់កំពង់ផែទឹកជ្រៅនៅឯខេត្តកោះកុងនៅតំបន់តារាសាគរអីជាដើមក្នុងចំណោមក្រុមអ្នកធ្វើគោលនយោបាយនិងឯកសារផ្លូវការរបស់រដ្ឋាភិបាលអាមេរិកបានប្រើប្រាស់ពាក្យមួយគួរឲ្យកត់សម្គាល់គឺថាកម្ពុជាកំពុងតែធ្វើការគម្រាមកំហែងដល់ផលប្រយោជន៍អត្ថប្រយោជន៍របស់សហរដ្ឋអាមេរិករបស់ជាតិអាមេរិកទាំងមូលនិងប៉ះពាល់ដល់សន្តិសុខរបស់អាមេរិកពាក្យនេះហើយដែលអាមេរិកយកមកប្រើនៅក្នុងការដាក់ទណ្ឌកម្មលើវិស័យយោធារដ្ឋបិតមិនអោយអាមេរិកផ្ដល់សិទ្ធិអាវុធអីឲ្យកម្ពុជាជាដើមនោះបាទហើយលោកច័ន្ទបុត្រឬក៏ប្រិមិត្តអ្នកតាមដានជួយស៊ីសេរីអាចឆ្ងល់ថាកម្ពុជានៅចម្ងាយពេកពីអាមេរិកអានោះហេតុអីក៏ហើយក៏កម្ពុជាជាប្រទេសតូចតាចមួយប៉ុន្តែហេតុអីក៏អាចទៅធ្វើអីមានកម្លាំងសម្បំឯធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍របស់សហរដ្ឋអាមេរិកឬក៏ធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិរបស់អាមេរិកណាបាទចម្ងល់នេះគឺត្រឹមត្រូវហើយក៏ប៉ុន្តែនៅក្នុងគោលនយោបាយការបរទេសរបស់អាមេរិកគឺអាមេរិកបានផ្ដោតយ៉ាងសំខាន់គឺនៅក្នុងឯកសារផ្លូវការដែលបានវាតម្លៃអំពីហានិភ័យនៃសន្តិសុខជាតិអាមេរិកហ្នឹងគឺគេបានលើកឡើងហើយនៅក្នុងឯកសាររបស់ការិយាល័យនយោបាយកិច្ចការសម្ងាត់ជាតិរបស់អាមេរិកដែលជាបណ្ដុំអង្គការភ្នាក់ងារចារកម្មឬភ្នាក់ងារកិច្ចការសម្ងាត់ធំៗរបស់អាមេរិកសរុប18ស្ថាប័នជាងហ្នឹងគឺគេបានវាតម្លៃថាចិនគឺជាហេតុផលចម្បងមួយដែលបង្កផលប៉ះពាល់ជាការគំរាមកំហែងដល់សន្តិសុខអនាគតផលប្រយោជន៍របស់អាមេរិកនេះហើយដែលមានន័យថាកម្ពុជាចូលរួមចូលដៃចូលជើងជួយធ្វើការជាមួយចិនកាន់តែខ្លាំងក៏ប៉ះពាល់ដល់សហរដ្ឋអាមេរិកដែរបាទខ្ញុំសូមរំលឹកសាវតាបន្តិចជុំវិញរឿងនេះយើងឃើញថាចាប់តាំងពីមានការព្រឹត្តិការណ៍បោះឆ្នោតឆ្នាំ2018មកសហរដ្ឋអាមេរិកបានចាប់ផ្ដើមប្រើប្រាស់ពាក្យពេចន៍នៃថាកម្ពុជាខ្លាចជាការគំរាមកំហែងដល់សន្តិសុខជាតិនិងផលប្រយោជន៍ជាតិរបស់អាមេរិកហ្នឹងជាលើកដំបូងនៅឆ្នាំ2018នៅក្នុងឯកសាររបស់នាយកកិច្ចការសម្ងាត់ការិយាល័យកិច្ចការសម្ងាត់របស់ខ្លួនដែលមានរួមមានភ្នាក់ងារ CIA របស់សហរដ្ឋអាមេរិកផងនោះគឺគេលើកដំបូងគេថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងគឺជាមេដឹកនាំមួយរូបក្នុងចំណោមមេដឹកនាំនៅអាស៊ីអាគ្នេយ៍រួមមានទាំងប្រធានាធិបតីហ្វីលីពីនផងនោះជាមេដឹកនាំគម្រាមកំហែងដល់សន្តិសុខនិងផលប្រយោជន៍ជាតិរបស់អាមេរិកហើយបន្តមកទៀតមួយឆ្នាំក្រោយមកទៀត2019មានការវាតម្លៃដដែលក៏ប៉ុន្តែលើកនេះគឺថាក្រោយពីកម្ពុជាបោះឆ្នោតឯកបកជាប់ជាឯកបកដោយគណៈកម្មាធិការមកនៅគ្រប់គ្រងសភាទាំងមូលបានហើយនិងព្រឹទ្ធសភាបានហើយនេះគេថាកម្ពុជានឹងក៏អាចមានផែនការណាមួយនឹងទៅកែរដ្ឋធម្មនុញ្ញអនុញ្ញាតឲ្យមានវត្តមានកងទ័ពចិននៅ
ម្ពុជាជាដើមហើយចុងក្រោយបំផុតនោះបានសហរដ្ឋអាមេរិកឈានទៅដល់ការដាក់ទណ្ឌកម្មពីសំណាក់ក្រសួងពាណិជ្ជកម្មរបស់អាមេរិកនិងក្រសួងការបរទេសអាមេរិកលើសម្ភារៈយោធារដ្ឋបិទមិនអោយលក់អីមកកម្ពុជារួមនឹងសេចក្តីស្នើច្បាប់មួយចំនួននឹងក៏មានចែងយ៉ាងសំខាន់ទៅលើបញ្ហាវត្តមានចិននៅកម្ពុជានេះដែរដែលតម្រូវឲ្យសហរដ្ឋអាមេរិកត្រូវតែរៀបការប្រធានាធិបតីអាមេរិកត្រូវតែរៀបការប្រាប់រដ្ឋាភិបាលប្រាប់ពលរដ្ឋអាមេរិកឲ្យដឹងអំពីបញ្ហារបស់កម្ពុជាជាមួយចិននឹងពីវត្តមាននឹងការឡើងដល់ណាឥទ្ធិពលការឡើងដល់ណាទំនាក់ទំនងនឹងមានអ្វីជាពិសេសនៅពីក្រោយនឹងហើយអ្វីដែលអាមេរិកចង់បានសំខាន់នឹងទាល់តែមានដំណោះស្រាយរឿងចិននេះគឺគេសុខចិត្តអាចថាបង្កើនចំនួនឲ្យផ្ដល់ចំនួនបន្ថែមឯនឹងគឺមានការកំណត់ជាក់លាក់ណាស់នៅក្នុងឯកសារផ្លូវការរបស់គេលោកចន្ទបុត្របាទជាពិសេសនៅក្នុងសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មកម្ពុជានឹងតាមម្ដងនៅឆ្នាំ2021និងសេចក្តីស្នើច្បាប់ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនេះឯងបាទបាទអរគុណលោកមានរិទ្ធដែលបានផ្ដល់សេចក្តីរាយការណ៍យ៉ាងកបោះកបាយអំពីព្រឹត្តិការណ៍ទាំងឡាយដែលឈានទៅដល់ការដាក់ទណ្ឌកម្មទៅប្រទេសកម្ពុជាហើយនឹងរៀបរាប់អំពីការដាក់ទណ្ឌកម្មកន្លងមករបស់សហរដ្ឋអាមេរិកមកទល់នឹងពេលនេះដល់កម្ពុជាឥឡូវនេះសូមលាលោកមានរិទ្ធតែត្រឹមនឹងសិនដើម្បីផ្ដល់ឱកាសជូនលោកវាគ្មិនទាំងពីររូបការពិតតែមួយរូបទេពេលនេះពីព្រោះថាយើងតាក់ទងលោកអែមសវណ្ណរាតាក់ទងបានហើយក៏ដាច់ទៅវិញក៏ប៉ុន្តែយ៉ាងណាក៏ដោយយើងមានលោកបណ្ឌិតមាសនេះបានភ្ជាប់ជាមួយយើងតាមប្រព័ន្ធវីដេអូ Skype លោកបណ្ឌិតមាសនេះតើយើងគួរខ្វល់ទេកម្ពុជាប្រជាពលរដ្ឋកម្ពុជាប្រទេសជាតិកម្ពុជាគួរខ្វល់ទេចំពោះការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកនេះ្វ្វីត្បិតតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាគាត់មិនខ្វល់យ៉ាងណាក៏ដោយចុះលោកបណ្ឌិតមាសនេះសូមមេត្តាបើកមីក្រូហ្វូនផងបាទបាទសូមជម្រាបសួរលោកជនញ៉ាំបាទបាទទទួលបានច្បាស់បាទបាទជម្រាបសួរបាទបើសិនជាយើងមើលអំពីពាក្យថាតនកម្មវាអាចធ្ងន់ឬក៏ស្រាលទៅតាមដំណើរការវិវត្តនៃស្ថានភាពក៏មិនដែរអ្វីដែលខ្ញុំចង់ចាប់ផ្ដើមនិយាយនៅក្នុងពេលនេះគឺទោះបីជាមានពាក្យច្រើនដែលនិយាយថាយើងកំពុងដើរតាមដានចាស់ជាការសង្កេតរបស់ខ្ញុំមានកន្លែងខ្លះដូចគ្នាប៉ុន្តែកន្លែងខ្លះខុសគ្នាដានចាស់ដែលដូចគ្នានឹងគឺដូចត្រង់ថារឿងនៅប្រទេសកម្ពុជាកើតឡើងពីការចោទប្រកាន់កាលពីជំនាន់សង្គមរាជនិយមគឺការចោទប្រកាន់របស់អាមេរិកមកលើវត្តមានកងទ័ពវៀតកុងនៅលើទឹកដីខ្មែរបាទហើយកាលនោះតាមដែលខ្ញុំនៅចាំគឺការឆ្លងឆ្លើយគ្នាតាមការទូតគឺមានដូចគ្នាបេះដាក់ដូចរាល់ថ្ងៃអញ្ចឹងគឺប្រកែកចោះឡើងអញ្ចឹងទៅមួយថាមានមួយថាអត់អញ្ចឹងទៅក៏ប៉ុន្តែទីចុងបំផុតនៅក្នុងឆ្នាំ1965គឺសហរដ្ឋអាមេរិកបានហើយនឹងកម្ពុជាបានផ្ដាច់ចំណងការទូតគ្នាទាំងស្រុងបាទនៅពេលនោះគឺកម្ពុជាបានត្រូវសេដ្ឋកិច្ចនៃកម្ពុជាបានត្រូវធ្លាក់ចុះគឺចំនួនប្រមាណជា480លានដុល្លារនៅក្នុងមួយឆ្នាំហើយចំនួនយោធាប្រមាណជាជាង50លានឬក៏80លានដុល្លារក្នុងមួយឆ្នាំគឺក៏ត្រូវកាត់ផ្ដាច់ទាំងអស់ពេលនោះគឺសេដ្ឋកិច្ចកម្ពុជាគឺធ្លាក់ធ្ងន់មែនទែនបាទធ្លាក់នៅក្នុងនោះគឺយើងឃើញមានដែលដូចគ្នាហ្នឹងគឺត្រង់ថាពេលនោះគឺកម្ពុជាចាប់ផ្ដើមលែងមានទំនាក់ទំនងអីជាមួយមហាអំណាចពិសេសអាមេរិកហ្នឹងគឺងាកទៅរកចិនបាទនៅក្នុងដំណើរការនោះគឺដែលខ្ញុំនិយាយដូចគ្នាគឺដូចគ្នាត្រង់ថាពីមុនមានការចោទប្រកាន់ទៅលើវត្តមានកងទ័ពវៀតណាមប៉ុន្តែឥឡូវនេះគឺមានការចោទប្រកាន់មកលើវត្តមានកងទ័ពចិនបាទហើយកាលពីសម័យឆ្នាំ64-65ពេលនោះគឺរដ្ឋាភិបាលកម្ពុជាខំការពារបាទការពារមិនថាមិនមានមិនអីចឹងណាប៉ុន្តែទីចុងផុតឬនឹងក៏លាក់លែងចិត្តទៅរហូតដល់មានការអនុញ្ញាតឲ្យចិននឹងដឹកអាវុធកាត់កម្ពុជាយកទៅចិញ្ចឹមកងទ័ពវៀតកុងដែលប្រយុទ្ធជាមួយនឹងវៀតណាមក្នុងតំបន់បាហើយតាមនោះគឺរបាយការណ៍មួយដែល CIA បានរកឃើញក្រោយមកទៀតគឺ CIA មានការខកចិត្តតាមក្នុងសុភើណាខកចិត្តត្រង់ថាការពីសង្គ្រាមវៀតណាមគឺសហរដ្ឋអាមេរិកបានចំណាយធនធានទាំងក្របបែកទាំងអីប្រមាណប្រហែលជា 80% ដើម្បីគ្រប់គ្រងផ្លូវដឹកជញ្ជូនហូជីមិញបាទប៉ុន្តែក្រោយមកគេរកឃើញថា 72% នៃគ្រឿងឧបករណ៍យោធាទាំងអស់គឺដឹកកាត់ប្រទេសកម្ពុជានឹងទៅកាន់ប៉ែកខាងកើតនៃប្រទេសកម្ពុជាទៅឲ្យពួកហ៊ីកុកនឹងឯងបាទរឿងដែលខុសគ្នាត្រង់ថាកាលនោះសម្ដេចស៊ីនុមិនទាន់មានទំនាក់ទំនងខ្លាំងជាមួយនឹងចិនទេគឺនៅពេលដែលសហរដ្ឋអាមេរិកកាត់ធ្វើដាក់ទណ្ឌកម្មបែបផ្ដាច់ជំនួយហើយផ្ដាច់ចំណងការទូតហើយបាន
សម្ដេចស៊ីនុចាប់ផ្ដើមទៅតុងទៅចិនវិញបាទក៏ប៉ុន្តែម្ដងនេះយើងឃើញថារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នគឺតាក់ទងចិនហ្នឹងបាទអាធិរាជតែឃើញថាខុសគ្នាអញ្ចឹងលទ្ធផលវាអាចដូចគ្នាឬក៏លទ្ធផលវាអាចនឹងខុសគ្នាក៏ប៉ុន្តែបើយើងមើលអំពីវោហារស័ព្ទនៃការយើងហៅថាឆ្លើយតបគ្នានឹងគឺខ្ញុំស្ដាប់ទៅគឺស្ដៀងហ្នឹងកាលពីជំនាន់រដ្ឋាភិបាលសង្គមរាស្ត្រនិយមដែរគឺពេលនោះគឺមានការប្រមាថរហូតដល់ផ្ដាច់ការទូតប៉ុន្តែទីចុងផុតសាររដ្ឋអាមេរិកក៏ផ្ដាច់ចំណងការទូតនឹងមែនទែនទៅបាទរឿងដែលដូចខ្ញុំមួយទៀតគឺដូចត្រង់ថាទាំងពេលនោះទាំងពេលនេះគេឃើញថាកម្ពុជាបានចាប់រអិលចូលទៅក្នុងយើងហៅថាដៃគូនៅក្នុងសង្គ្រាមត្រជាក់នឹងឡើងវិញដោយសារតែចាណូសម្ដេចនៅក្នុងជំនាន់សង្គមរាស្ត្រនិយមកម្ពុជាអត់មានជំរើសគឺត្រូវតែទៅពឹងចិនហើយនៅពេលនេះក៏យើងឃើញថាដំណើរនៃការវិវត្តបន្តិចបន្តមកពេញដល់នេះវាអាចនឹងធ្វើឲ្យកម្ពុជានឹងគឺមិនមានជំរើសអីផ្សេងក្រៅពីរឿងទៅផ្អែកកាន់តែច្រើនឡើងច្រើនឡើងទៅនឹងជាមួយចិនទេបាទនេះជាខ្ញុំគិតថាវាជាយុទ្ធសាស្ត្រមួយដែលនេះខ្ញុំលោកបណ្ឌិតនេះខ្ញុំសូមកាត់ប្រសាសន៍លោកបណ្ឌិតបន្តិចដែលហេតុថាខ្ញុំដល់វេលាដែលត្រូវជម្រាបលាលោកអ្នកស្ដាប់ដែលស្ដាប់តាមវិទ្យុរលកធាតុអាកាសខ្លីខ្ញុំបាទសូមគោរពលាតែត្រឹមនេះ